Hello baby ថ្ងៃហ្នឹងមានតែលេង baby ទៀតហើយដំបងថារពឹងប្អូនចេញពីរៀនមកឲ្យជូនទៅប៉ុន្តែខ្លះអត់ទាន់ឡានអញ្ចឹងជិះ PassApp ទៅដូចហត់ដងដោយសារលើកមុន baby ថានៅក្នុងអត់សូវមានអីញ៉ាំ and យូចង់ញ៉ាំនំសូម meeting នំឲ្យថ្ងៃនេះដូរមកជិះខ្សែលេខ 1A ម្ដងម្ដងឃើញមកយាយអង្គុយអញ្ចឹងមកឈរចាំបានពីរនាក់ម៉ាក់យាយលើកនេះល្អថងថាមានកាត់សិស្សអញ្ចឹងទៅឡើងជិះដោយមិនគិតថ្លៃអូ so happy ហ្មងបានមកជិះឡើងក្រុងមើលទេសភាពទៀតហើយថ្ងៃសៅរ៍អាទិត្យសម្រាប់ណាមួយឥឡូវវ៉ាកងរបាំផង បានសប្បាយចិត្តបានទៅជួប baby ផង ពេលឃើញអ៊ីក៏ចុះនៅស្ពានអាកាសក្បាលខ្នល់នឹងអាណិតខ្លួនឯងអង្គុយចាំឡានចង់2ម៉ោងទៅនាំមានឡានមក okay ឥឡូវយើងមកដល់កន្លែងបេនឡានហើយដោយសារលោកមុនជិះលើកដំបូងអត់ដឹងទៅសុំគេឡើងឡានឥឡូវចេះរកបេនរកអីអង្គុយជុំគេជុំឯងឯងអង្គុយតែមួយផ្លែតក៏មានឡានចេញបានទៅជួប baby ចឹងណានិយាយទៅអត់ភ្លេចទេថង់នំនឹងហើយ Oh my God, I'm so excited ហ្មងឲ្យទៅពេលចាប់ផ្ដើមដូរបេនឡានមានន័យថាយើងអត់មានត្រូវដូរឡានទៅណាទេទេគឺយើងទៅកាន់តែចិត្តទៅចិត្តទៅហើយហើយភាគច្រើននៅក្នុងឡានទី2ដែលយើងចាប់ផ្ដើមជិះទៅហ្នឹងគឺស្ងាត់ហ្មងអឺឡានហ្នឹងឡានលេខ 1B ហ៎ guys អូយដឹងថៃបើកាមេរ៉ាមុំកញ្ញើទាំងមួយទាំងពីរហ្មងណាថ្ងៃហ្នឹងដោយសារប្រាប់មុនដល់ពេលចឹងទៅ baby ចុះមកអង្គុយចាំ okay, so good ហើយមកហ្នឹងមកតាំងដែលគ្រូរៀនអនឡាញទៀតអញ្ចឹងចាចាប់ផ្ដើមខំដល់ភ្លាមតាមម៉ោងគ្រូត្រូវរៀនហ្មងអញ្ចឹង set up បដាបដាហើយមើលមេឃណាចាប់ផ្ដើមសតុំស្ទុំបដាបដាហើយបក់ខ្យល់បដាបដាហើយហើយចូលទៅហ្នឹង account គាត់ទៀតរៀនតបានបានផងភ្លៀងរត់តំណាត់តំណែងពេញហ្នឹងមករកកន្លែងច្រកមើលតអាវគាត់ទៅដឹងហើយគាត់ថាចំណាំមើលទៅពេលខ្ញុំទៅលេងគាត់អញ្ចឹងដឹងអាមេឃសតុំមិនអញ្ចឹងមេឃភ្លៀងមួយថ្ងៃធម្មតាក្តៅឥឡូវមេឃស្លាស់ឲ្យរៀនអង់គ្លេស I love you. ខ្ញុំកៅអ្នកស្ដាប់ voice over ខ្ញុំខ្ញុំបញ្ចូលសលេងបដាឆ្កែភូបដាអូយថ្លង់សាហាវហើយវីដេអូអត់មានអីថ្មីទេមានតែតែតែនឹងខ្ញុំថតនឹងដើម្បីទុកជាអនុស្សាវរីយ៍ចឹងណាដើម្បីថាថ្ងៃក្រោយទៅយើងមើលពេលយើងចាស់ទៅចឹងណាព្រោះថាពេលវេលានៅក្មេងរបស់យើងហ្នឹងវាប្រហែលឆ្នាំវាមិនយូរទេអញ្ចឹងខ្ញុំចង់និយាយទៅខ្ញុំចង់ capture ទុក everything ហ្មងណាដើម្បីជា document ទៅថ្ងៃក្រោយទៀតខ្ញុំចង់មើលខ្ញុំ obsessed with every moment ដែលខ្ញុំនៅជិតគាត់ហ្មងបើសម្រាប់ខ្ញុំមកពេលវេលាវាដើរលឿនក៏លឿនអាពេលវេលាដើរយឺតហ្នឹងក៏យឺតដែរឥឡូវហ្នឹងគាត់តែឆ្នាំទី1ទេខ្ញុំត្រូវរងចាំគាត់រហូតដល់គាត់ហ្នឹងចប់ឆ្នាំទី4ទើបយើងអាចរៀបការជាមួយគ្នាបានលើនេះជួបគ្នាបានរៀងច្រើនម៉ោងប៉ុន្តែដោយសារខ្ញុំត្រូវរៀនអនឡាញផងហើយមេឃភ្លៀងផងផងដល់ពេលចឹងអត់សូវមានពេលបានសំណេះសំណាលគ្នាទេដល់ម៉ោងចេញមកវិញអង្គុយចាំឡានតែបន្តិចឥឡូវបានអង្គុយមើល sunset មើលអីចឹងណាអូយហើយខ្ញុំឆ្ងល់យន្តហោះនេះកើតអីមែនវានៅកាំងស្តុបតែមួយកន្លែងហ្នឹងចឹងនិយាយទៅឡានជិះទៅឡើងឆ្ងាយយន្តហោះនៅតែហ្នឹងជិះយូរយូរនេះដល់វត្ត baby ថាស្អាតហ៎ហើយឥឡូវហ្នឹងមកដល់បេនៃយប់បាត់មើលអត់ដឹងទេណាលួចម៉ែមកជិះឡើងដល់ខេត្ត មកទូបានលេងទៅ ទន្លេបានមកដល់សើជួយសើសាផ្អែកស្អាតហើយដូចទរេ មើលអឺពេលពន្លឺពេលពួកនោះដើរចេញមកពីក្រៅដូចយូរឃើញហ៎ហើយពេលពួកនោះមកបន្ទប់នេះមានដឹងពួកនោះនិយាយអីណែដូចមកដល់ប្រុសសៀងនិយាយថាអឺពន្លឺពួកនោះពេលចូលមកដល់នាំគ្នានិយាយថាសង្សាមនេះស្អាតហើយដូចបរទេសឡើងស្អាតខ្លាំងអត់ដែរឃើញហើយដល់ពេលមានអៀនអៀនខ្លាំងហ្មងធ្វើមិនទេយើងមិនសង្សារជាស្រីស្អាត អូយនិយាយទៅអត់ទៅពេលទៅលេងពួកគាត់ទៅសារខ្ញុំមកអៀនខ្ញងហ្មងអៀនខ្វងហ្មងអូយហើយសង្សារខ្ញុំគាត់ទៅសារខ្ញុំថែមទៀត Wow, so amazing បណ្ដោយនិយាយទៅ actually ខ្ញុំមិនចង់នៅពេញទេតែខ្ញុំចង់ទៅនៅខេត្តពេលដែលខ្ញុំទៅនៅខេត្តចឹងទៅខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយហើយធម្មតាធម្មតាចឹងណាវារីករាយឲ្យទៅពេលឡានចាប់ផ្ដើមជិះចូលដល់ពេញចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំនឹកទេសភាពនៅតាមទីជនបទជាងហើយពេលដែលខ្ញុំចុះឡានដងម្ដងមិនមែនខ្ញុំមកខ្លាចទេខ្ញុំខ្លាចខ្ញុំស្ពាយកាបូបមាន iPad មានអីចឹងខ្ញុំដើរម្នាក់ឯងតាំងពីឯកន្លែងអូតែសភ្លើង8ទៅអូស័យហ្នឹងខ្ញុំដើរទៅផ្ទះម្នាក់ឯងទៅពិតខ្ញុំខ្លាចហើយពេលដែលខ្ញុំលើកកាមេរ៉ាខ្ញុំមកថតហ្នឹងក៏ខ្ញុំភ័យដែរប៉ុន្តែខ្ញុំចេះតែគិតថាអត់អី everything is fine ចឹងណាតែបើខ្ញុំនៅខេត្តអត់ខ្លាចចឹងទេ។